កូរ៉េហ្នឹងគឺមិនព្រមមកដោះស្រាយស្អោះបាទពួកគាត់ទាំងអស់គ្នាហ្នឹងបានធ្វើការបានរាល់ឆ្នាំមកហើយបាទខ្លះ8 9ឆ្នាំខ្លះទៅដល់ទៅណាមែនអត់ស្គាល់រូបចាក់ដៃញ៉ាញ់ខ្សែធុនជាដាច់ខាតបាទឡានរបស់គាត់តែគាត់បានដាក់អើយសរសេរថាយើងខ្ញុំជាកម្មករទាំងអស់មិនទៅគួរស្គាល់រូបចាក់ដៃយ៉ាងខ្សែធុនជាដាច់ខាតបាទចាំមកដល់ស្រ ாய் ឯងកាត់ខ្លោវិញបាទគឺបាទអត់បាយក៏ហាយទឹកណាស់ផ្ទះជួលក៏ដល់ខែដល់អីក៏មានឲ្យលុយផ្ទះជួលវាទៀតទាំងទឹកទាំងភ្លើងបាទខ្លះទៀតអត់មានលុយឲ្យកូនទៅសាលាទេជាលេខ5ដែលស្ថិតនៅក្នុងកាត់គីឡូម៉ែត្រលេខ6ខណ្ឌរិទ្ធិកែវរាជធានីភ្នំពេញដោយពួកគាត់ទៀងទាប្រាក់ខែរបស់គាត់នឹងបាទខ្ញុំចាំបងលេខមកឡាយលុបណាននេះឡើងគាត់និយាយហើយមកបងប្អូនមកជួយសកស្រាយឲ្យបងប្អូនយើងបងប្អូនយើងជួយជួយខ្ញុំអត់ជួយប្រាប់ខ្ញុំខ្ញុំបិទការឡាយទៅវិញបាទខ្ញុំមិនមានដែរដូចទេខ្ញុំតែពូលីតាមខ្ញុំតែតែហើយបើអត់មានចង់បានហើយអត់មានចង់ខ្ញុំស្រ័យបាទចាំស្រ័យពីខាងក្រុមហ៊ុនអាញាមកអរេថការរួមបិជ្រៀងសួរមែននេះស្រ័យមែនតើបងអស់នឹងឲ្យបាននិយាយទៅកាន់ទាំងអស់កាន់តែល្អនិយាយអ្នកម៉ាក់អ្នកម៉ាក់ដល់ធូបខ្លាចអីគាត់និយាយគាត់ធូបអីឆ្លៃនឹងតែគាត់មិនទៅធូបក៏ដាក់យកយើងទៅនេះនេះតែតែឡើយគាត់នឹងមកអូអស់ចិត្តហើយពូមានអារម្មណ៍ថាអស់អារម្មណ៍យ៉ាងពេកបីខែពូក៏ទលៀមណាគេទីសក់ណាគេទៅមកបានចុកក្រោយនឹងទៀតហើយយើងទៅបីខែបាទឥឡូវពួកគាត់បានមកជួយខ្ញុំនឹងធ្វើការសម្ភាសន៍ពួកគាត់បាទបាទប្រិមិត្តឥឡូវនេះមួយគ្រួមានបញ្ហាមានរឿងអីក្មួយត្រូវតែផ្ដល់នៅព័ត៌មានខ្ញុំនឹងជួយគួយអត់ដឹងថាធ្វើអីរកអីទេអញ្ចឹងខ្ញុំអ្នកសារព័ត៌មានខ្ញុំសនងពអញ្ចឹងនងពថាបើសិនជាបងប្អូនមានរឿងអីសូមបងប្អូនបញ្ចេញយោបល់មតិដើម្បីជម្រាបដល់សម្ដេចបាទទៅជួនសែនឲ្យគាត់ជួយតាមក្រុមហ៊ុនដៃយ៉ាងហ្នឹងមិនបើកប្រាក់ខែឬអត្ថប្រយោជន៍អ្វីតែបើសិនជាគួយគួយអង្គុយអត់និយាយជាមួយអ្នកសារព័ត៌មានសារព័ត៌មានគាត់ដឹងរឿងដែរបាទអញ្ចឹងគួយចង់និយាយអ្វីដែលការពិតកងនិយាយកេងចំណេញដើម្បីផលប្រយោជន៍របស់ខ្លួនក
ុំកេងចំណេញដើម្បីគណៈបកយោបាយបាទដូចខ្ញុំថាពលរដ្ឋខ្ញុំនិយាយខ្ញុំអត់ចង់កេងចំណេញឲ្យទៅគណៈបកយោបាយណាទេហើយចំណាយទៅគុកគុលណាដែរអញ្ចឹងសូមមួយមួយបញ្ចេញទៅស្អីអស់គ្នាត្រង់អស់គ្នាតាមួយមកទីនេះរត់មកទីប្រមាណផងឲ្យបន្តឡាជាច្បាស់ផងមកទីទៀតឯណោះខ្ញុំមកព្រឹកនេះខ្ញុំព្រមចិត្តមកកលាខែពូតបាទៀមទាយកប្រាក់ខែពូបាទប្រាក់ខែហើយប្រាក់អ្វីទៀតប្រាក់កានផងប្រាក់ប្រតិកសន្យាចប់ការងាររបស់ខ្ញុំពូចប់ការងារហើយនឹងចាប់ខែចុងក្រោយយ៉ាងពេល3ខែតែនៅក្នុងពូខ្ញុំតបាឡើងវិញខ្ញុំនៅខាងក្នុងខ្ញុំនៅយ៉ាងពេល2ខែហើយខ្ញុំអត់មានដោះស្រាយអីទេពីខែអញ្ចឹងឈ្មោះមានបញ្ហាជាមួយនឹងក្រុមពងាបញ្ជាក់មកក្រុមពងដៃយ៉ាងដៃយ៉ាងអញ្ចឹងក្រុមពងដៃយ៉ាងក្រុមពងចិនឬក្រុមពងការ៉េក្រុមពងការ៉េបាទការ៉េតែប៉ះពាល់ទៅដល់ការអត់បើកប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងពីកម្មករនោះប្រមាណ100នាក់បញ្ជាក់មក498នាក់498មិនមែន475ទេហ៎ចា498នាក់400ចាចាបាញ់តំណាក់យ៉ាប់475អត់អីយើងអាចទៅសហជីវិតហើយចូលក្នុងទួយឯងព័ត៌មានចេញផ្សាយពិត475 493 93ឲ្យមានកំណត់នៅកូដាត្រឹមត្រូវកុំឲ្យចា475នោះអ្នកពឹងពាក់សហជីវិតខាងនោះពឹងពាក់សហជីវិតអ្នកដែលគេពឹងពាក់គឺអ្នកអូហ្វីសឥឡូវខ្ញុំចង់បានអ្នកកម្មការកម្មការនេះទៅប្រកាសថាប្រមាណអញ្ចឹងយើងខ្ញុំជាអ្នកចេញផ្សាយសូមឲ្យ370ហ្នឹងបានមិនចង់បានអីក្រៅពីសុំបន្តិចគាត់ហើយទៅប្រាប់ខ្ញុំសុំគួរតាមកម្មកងឥឡូវហើយតំណាងកម្មកងអង្គភាពពីថាប្រហែលអង្គតំណាងកម្មកងនឹងឯងកម្មកងជុំតំណាងកម្មកងបាទយូរហើយយើងរកតំណាងកម្មកងយូរហើយមិនដឹងទៅទៅសង្ងំកន្លែងណាទេបាទគាត់ជំរាបសួរយើងតែឥឡូវយើងបន្តសិនយើងនិយាយសិនយើងនិយាយផ្សាយព័ត៌មានបាទតាក់ទងទៅនឹងព័ត៌មានកម្មកងកម្មការនេះ294អ្នកតំណាងឲ្យរហូតដល់ទៅ400ប្រហែលមិន490ទេ498ខាងគាត់សូមជំរាបបងច្បាស់លាស់ណាបាទគាត់ស្នងជុំអស់មាន498អ្នកអូខេហើយកម្មករបានគាត់មិនដែរឲ្យសាកជីវជុំធ្វើដំណើររឿងនេះគឺមាន475អ្នកបាទអូខេក្នុងចំនួន475អ្នកគឺជាកម្មករបានស្នើសុំឲ្យសាកជីវជួយដល់ស្រ័យរឿងនេះនេះអាចផ្សេងផ្សេងគេឬអាចប្រហែលអ្នកទី20អ្នកជាងទៀតនោះគឺគេទៅតាមរយៈក្រុមហ៊ុនបាទចាក់សារព័ត៌មានបានច្បាស់ឥឡូវបាទបាទឥឡូវចៅចិត្តធានំសុំគួរបន្តិចថារហូតមកដល់ពេលនេះតើបងប្អូនកម្មករកម្មការនេះទាំងអស់បានទទួលការដោះស្រាយពីស្ថាប័នណាខ្លះដែរទេបាទមកដល់រហូតមកដល់បច្ចុប្បន្ននេះគឺអត់មានស្ថាប័នណាចុះមកជួយដោះស្រាយបងប្អូនកម្មករទេព្រោះថាគាត់មកហើយគាត់និយាយថាគាត់មកឃើញតឡាការតាមតាមតាមហើយយើងមកទៅយើងតារកាយើងតារកាហើយទៅធ្វើបងប្អូនកម្មកោយើងចប់ហ្មងហើយចប់បុលហ្មងហើយយ៉ាងចំពោះដែលកាលពីមុនចៅចិត្តលឺសូថាមានដាក់បណ្ដឹងតវ៉ាបដិសេធនៅសាខារបស់តារកាយើងយ៉ាងណាដែរសូមជម្រាបថាទីមកកាលពីថ្ងៃទី29ខែ3កម្មកោទាំងអស់គ្នាមានរហូតដល់400អ្នកជាងបានដឹកផ្នែកផ្ទាល់ទៅសាលាដំបងឬភ្នំពេញវិញនៅថ្ងៃទី29ខែ3ឆ្នាំ2018បានផ្ដល់ជំនួយទៅលើសំណុំរឿងខ្សែខ្លួននឹងវិញបាទហើយដល់រហូតមកដល់ពេលនេះតុលាការមានបានអញ្ជើញបងប្អូន
ជាតំណាងកម្មកតទៅឈោកផែធ្វើការដោះស្រាយឬក៏បើកសកម្មភាពម្ដងណាដែរនេះបើម្ដងមានលិខិតអញ្ជើញមួយរបស់អភិបាលមណ្ឌលសុនអញ្ជើញពួកយើងជាតំណាងកម្មកតឲ្យទៅចូលរួមកម្មវិធីជុំវិក័យទី23បងបាក់ខែគាត់អញ្ញាធមគាត់23ខែ5 2018 8 ម៉ោង2ឲ្យយើងជុំដំណើរកម្មកតឲ្យពួករួចស្រាប់ហ្នឹងទៅចូលរួមប្រជុំរួមគាត់បងមានការទេបងខាងរូចាបាទអាគាត់គាត់មកពីសួងអានេះអូខេចောင်းអញ្ចឹងទីមួយគឺយើងទៅឲ្យកម្មជុំយកពួកយើងចូលក្នុងគោលបំណងឲ្យយើងនេះឲ្យក្នុងគោលបំណងឲ្យរុញចាំមួយអត់ក៏មិនងឲ្យរញទេវិធីនោះទៅក្នុងចំណុចរបស់ខ្សែធនដូច្នេះហើយយើងទៅជាដំណើរកម្មកតរបស់គ្នាយើងទៅថាបើសិនជាថ្ងៃ23នឹងយើងចូលរួមប្រជុំទី1គឺពេលរុញទេវិធីចំណុចជំរះបាទជំរះណាហើយគឺយើងអាចចូលរួមប្រជុំទៅគឺយើងធ្វើកិច្ចហេកាដោយផ្ញើតាមលិខិតផ្ញើលិខិតដោយធ្វើលិខិតជូនដំណឹងទៅខាងសាលាតាមក្រុមសេងលៀងវិញពីមួយយើងមកលិខិតតាមអញ្ចាស់ស្នងនៃកម្មកតចំនួនដល់300ណាក់ជាងបាទដល់មកចាត់តាមលិខិតវិញណាពួកនំក៏យើងអត់ទៅរួមជុំទេតែព្រោះកលាការសម្បត្តិថាដល់ឲ្យចំនួនកម្មកតនៅទឹកប្រាក់ដែលគាត់បានកាត់រំលឹកឃើញ164,536ពី02ព្រមទាំងប្រាក់ជួលកងងារខុសច្បាប់ពីខែទៀតគឺប្រាក់ខុសខែមេសានិងខែអូស្ទីតែក្រុមហ៊ុននឹងជួយកងយុទ្ធផលទេវិធីព្រមទាំងប្រាក់ខែ3ទៀតប្រាក់ខែ3នោះគឺជាប្រាក់ឈ្នួលពេញរបស់គាត់ 100% ដែលគាត់មិនទាន់បានបាក់មកកាត់ម៉ាស៊ីនទៅរបស់បងនេះបាទអញ្ចឹងខ្ញុំថាមិនបាច់អង្គមកជួងសាខាជាបន្តទៅទៀតចៅចិត្តថាមួយមួយទៀតតែស្ទឹងនឹងការប្រឹងមិញលោកអូនមានថាលោកអូនបានងំព្រៀបដុតមេដៃស្ទឹងជំទាស់ពីសាធររបស់សាលាដំបូងបាទបាទហ្នឹងហើយអរិយាពេលប្រហែលខែហើយដែលតាំងពីថ្ងៃលោកអូនដាក់ស្ទឹងជំទាស់សាធរសាលាដំបូងដែលប្រកាសថាក្រុមហ៊ុនដៃយ៉ាងនេះខ្សែធំបាទយ៉ាងពេលថ្ងៃ29ខែ3 2018រហូតដល់បច្ចុប្បន្ននេះគឺយើងក៏ក្នុង29ខែ3 29ខែ4ខែដល់ខែ9ខែក្រោមចុង2ខែចុងចប់2ខែហើយអត់ទាន់មានតឡាការណាក៏ហើយទេតែបើតាមបច្ចេកទេសរឿងហ្នឹងគឺគេកាត់ទៅសាលាអត់ទៅនេះយើងកំហល់ទាំងចាប់ចិត្តក្នុងនាមអ្នកព័ត៌មានគ្រាន់តែចង់ដឹងថាលោកអូនបាននាំកបងអូនកម្មកកម្មការនីយើងនេះប្តឹងជំទាស់ទៅសាលាអូតូមែនទេយកដឹងដាក់ទៅយកដាក់លិខិតប្រឹងជំទាស់នៅសាលាដំបូងចាំដាក់កាលណាយើងប្តឹងជំទាស់សាក្រមនៅសាលាដំបូងនៅក្នុងពាក្យគឺយើងប្តឹងជំទាស់ពាក្យយើងដាក់ទៅសាលាអូតូប៉ុន្តែយើងយកប្តឹងទៅដាក់សាលាដំបូងអញ្ចឹងហ៎យល់ទេចឹងបន្តែយើងជំទាស់អាហ្នឹងដើម្បីដើរក្តីនៅសាលាឧត្តរបាទរហូតមកដល់ពេលនេះសូមលោកអូនជម្រាបដល់ប្រិមិត្តម្ដងទៀតថាតើប្រហែលរយៈពេលប្រហែលថ្ងៃប្រហែលខែហើយបាទមកដល់យើងដាក់ថ្ងៃទី29ម្ដងថ្ងៃនេះគឺចូលវាចិត្ត2ខែបាត់ទៅហើយព្រោះថ្ងៃទី26ចឹងសល់តែ3ថ្ងៃ2ខែហើយបាទអត់ទាន់នឹកឃើញមកស្ដាយកលាការទៅជើងទៀតបាទដល់3ថ្ងៃទៀតបាទចឹងបាទ
ជួយសង្គមមានអ្វីបងក្នុងថ្ងៃនេះតើកម្មកកម្មការនីរបស់យើងហ្នឹងបានចូលរួមហ្នឹងប្រមាណអ្នកដែរបងក្នុងថ្ងៃនេះវាចូល400អ្នកជាង400អ្នកជាងអូក្នុងថ្ងៃនេះមកតវ៉ាហ្នឹង400អ្នកជាងច្រើនជាងនោះមកដល់ថ្ងៃនេះវាថ្ងៃដែលបងប្អូនកម្មកយើងចង់បង្ហាញញ៉ាត់ទៅសុំអន្តរាគមពីសំណាក់បុលសណាំភេទសាជុំហើយលោកចង់មកប្រជុំក្រុមមនបៈមួយសុំសុំពីមកជាងនេះតែយើងបានជិះនិកសសុំទៅសាលាខាងហើយដែលសាលាខាត់មកជិះអូវថាហើយពួកយើងដើរហើយជួបបានទេបានពួកខ្ញុំទៅធ្វើឲ្យខុសសំខាន់បើសិនជាបងប្អូនអត់ទៅទៅធ្វើគេនឹងកម្លាំងមកប្រាប់ពួកយើងហើយបាទតែប្រាប់តែយើងនៅទីនេះអីទេអីទេបាទខ្ញុំមកយកដើរទៅសុំដល់មកជុំសុំញ៉ាំហ្នឹងណាបាទយើងនឹងជុំសុំមកស្ថាប័នទឹកមុនទៅជាសាលាខាងសេកៅនេះបាទសុំលោកជួយមកកម្ពុជាយើងការគបខាងណាបាទក្នុងកម្មគោយើងខ្លះកាត់កូនក្នុងរោងចក្របាទជួពោះកាត់កូនរោងចក្រជួពោះយកទៅទៅបាទហើយពេលទៅសោតគឺអត់មានសេវាបោះសសរទេភាសាអីភាសាតែក្រុមហ៊ុនអត់បានពងលុយទៅឲ្យបោះសសរចាំពេល3ខែចាំពេល3ខែគឺបាច់ហើយអញ្ចឹងលុយ70%អត់មានលុយឆ្លងទៅលើក៏អត់មានដែរចាំគឺកម្មគោពិបាកតែផ្លៃផ្ទះផ្លៃទឹកផ្លៃលើផ្លៃជួលឥឡូវសេវាមីក្រូរ៉ែនខូននោះបានលោកដៃលងផ្ទះកម្មគោយើងមួយចំនួនហើយសាស្ត្រតែពុកពីប្រជុំបងនេះទៀតចឹងត្រូវបានគេលុបអីឡងវាយឡៃឡងដល់ដល់ចឹងសំណូមពរដល់ស្ថាប័នតពតទាំងអស់លោកជាសាលាខណ្ឌបាទខ្ញុំយកពីកំណត់របស់គាត់ដែលគាត់បានឲ្យបងប្អូនកម្មគណៈយើងនឹងហាញញ៉ាំព្រោះវាជាគេកិត្តិយសវាជាទីគោរពលោកខ្ញុំយកទៅបាទចឹងសូមឲ្យលោកជួយរួមចោះបាទជំនួយរួមនឹងបងប្អូនកម្មគណៈទៅលំបាកខ្លាំងណាស់ព្រោះអ្នកអ្នកលៀនជួយចឹងទៅដល់សាស្ត្រតាមពីសេចក្ដីកាសេគ្រឹមហើយចូលជំនួយខ្ញុំទៅខាងចិនបាទជំនួយភាសាគាត់មានមុខបានបន្តនឹងពីគូម្នាក់ម្នាក់មិនអាចទៅហៅការធ្វើស្រាប់ទេណាបើសិនជាយកទៅសាប់ទៅមកធ្វើសកម្មភាពតស៊ូមកទេដែរបាទនឹងមានអ្វីសុំសំណពរទៅដល់ទីលាការនៅលាកំពូលក៏ដូចជាក្រុមប្រឹក្សាអង្គការអប់រំដូចបាទសំណពរដល់ខាងលោកលាការអស់បាទសុំលោកជំនួយជួយទីលាការនឹងអង្គការជាហូតទៅហើយជួយអ្វីឲ្យលោកបានត្រូវយ៉ាងនេះថាមានដូចជាធ្វើបាក់កម្មកោយើងខ្លាំងណាស់បាទបើយើងរងចាំទៅតុលាការនឹងថ្ងៃណាខែណាឆ្នាំណាទេសុំលោកពលឿនផងពួកកម្មកោយើងនេះ7400អ្នកជាងនេះសរុបកម្មកោសរុបអស់មាន498អ្នកតែកម្មកោមកថ្ងៃនេះគឺមានតែ400អ្នកជាងនេះកម្មជីវរបស់យើងហ្នឹងណាដូចគេយើងមានភាពបន្លោះយើងមិនធ្វើដល់ហើយយើងឆ្លើយគឺយើងជីវរបស់យើងជាងនេះមកថ្ងៃបាទអញ្ចឹងទេសូមឲ្យលោកពលឿននឹងបងប្អូនបាទពួកយើងបើយើងរងចាំតឡាកាលចាំម្នាក់ម្នាក់សាប់បានរងចាំតឡាកាលកម្មពុខអាចឆ្លៃស្លាប់មកហើយបាទលោកស្ថាប័ននេះមួយមួយរងចាំតឡាកាលរងចាំតឡាកាលមានន័យថាកម្មពុខយើងពួកកាសម្បីហ្នឹងដាច់បាយដល់ខ្លះមានលុយអីកម្មពុខយើងចំណាក់សុំអីខ្ញុំធ្វើការកម្មវិធីឆ្ងាយបាត់ពងគេមានចៃពឹងសំប្រពតពុកខែតខ្ញុំមកចំណាក់សុំខ្ញុំក៏មកទៅតែសារអីផ្សេងនៅជីវភាពរស់នៅខ្វះខាតបងប្អូនមកហើយក៏អត់ទៅធ្វើការនៅកម្ពុជាទេគាត់ជួយសេដ្ឋកិច្ចយើងក្នុងប្រទេសយើងបាទសុខចិត្តនៅទៅថៃមិនដូចអីទេសុខចិត្តមកជួយបំពេញបន្ទុកសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាយើងហើយកម្មករហើយគឺជាចលនាដើម្បីជំរុញសេដ្ឋកិច្ចមួយធំបាទតែរដ្ឋាភិបាលក៏ចូលចិត្តដាក់ជាមួយនឹងកម្មករយើងកំពុងតែលោកកំពុងតែដើរសុខសុខទុក្ខបងប្អូនកម្មករយើងជាច្រើនរួមចាក់ជួយប្រវត្តិគ្រឹះស្ទើរការឆ្លងមូលនឹងអីសម្រាប់ខ្លួនអនុជួយអីសំណពរដល់ថាបានលោក
មនុស្សដែលជាពលរដ្ឋមានបងយកខ្ញុំនឹងដល់សម្លាញ់យ៉ាងណាទេយើងក៏នៅក្នុងសិលដល់សម្លាញ់សម្លាញ់វាអាចជួយយើងជួយចាក់អញ្ចឹងហ្មង 100% ព្រោះសម្លាញ់យើងលោកជួយកម្មកោយើងអស់ពេលហ្នឹងអាចបានរួចទុកទុកក៏មានតែនាងនឹងខ្លាំងណាស់យកឃើញសម្លាញ់ក៏ព្រោះមកយកជួយខ្លាំងហើយមនុស្សដែលពលរដ្ឋមានយើងខ្សែរងឲ្យឃើញគេចោះមកយកអត់ដឹងថាសម្លាញ់បានលឺបានឃើញអីឬនៅយើងអត់ដឹងដែរណាតែបងប្អូនកម្មកោក៏ខំចូលរួមខុសចូលផេកសម្លាញ់ទៅទៀតអាយផេកជាងផេកមិនច្រើនទៅផេកមួយណាបាក់លោកចឹងទៅមិនដឹងដល់សម្លាញ់ដល់មិនដល់សម្លាញ់ហ្នឹងហើយយើងមានដល់ហ្នឹងព្រោះនេះគឺអន្តរាគមន៍យើងច្រើនបាទនេះស្ដីការគបការឡៃគសុំការងារទូតរៃហាន់បងគសុំឧស្សាហកម្មគបការបានអស់លឹងហើយក្នុងណាលោកបានជ្រាបព័ត៌មានកម្មកោនៅដៃយ៉ាងនេះគឺសុខភាពក្នុងឡូបានជាបានលោកជាលោកជំនាញមួយអាចឲ្យក្នុងសេវាចប់ពួកយើងជួយគាំទ្រលក្ខណៈនេះគឺជាលក្ខណៈមួយដែលកម្មកយើងគាត់គាត់មានជំនួយឲ្យខាងឡើងឲ្យបានទៅកាន់ទៅគាត់គាត់មានដូចតែចឹងណាបងប្អូនសុំដំណើរបាទខ្ញុំតាមទៅគាត់ដល់បានសូមសូមលោកអូនមកចិត្តគួរលោកអូនម្ដងទៀតលោកអូនគួរអ្វីនឹងមានជំនាញអ្វីក្នុងរោគចាក់យ៉ាងខ្ញុំមកជួយសុខភាពពលទីខ្ញុំគឺជាប្រុសជាសាជីវជាតំដៃតំកោផ្លៃក្រុមហ៊ុនថាយ៉ាងស៊ីខាដូបាទបាទអរគុណហើយខ្ញុំទៀតគឺជាបុគ្គលបុគ្គលបុគ្គលសិទ្ធិបុគ្គលបុគ្គលគឺជាតំណាងអំផុសសាជីវទៀតបុគ្គលបុគ្គលបុគ្គលសិទ្ធិបាទបាទអរគុណបាទជិះបងតើក្រុមហ៊ុនហ្នឹងពិតជាខ្សែធនមែនដែរទេបានហាត់អីបានជើងយើងថាអត់ខ្សែធនមូលហេតុយើងឃើញថាក្រុមហ៊ុនបានដាក់ពីដំណឹងទៅទៅតុលាការថ្ងៃទី6ខែ3ហើយថ្ងៃទី6នេះគឺជាការដាក់កម្មផលក្នុងធ្វើការរត់ដំណាក់ទី5ហើយឃើញថាក្នុងសារបានក្នុងសារបានក្រុមហ៊ុននោះសារបានជាសារបានទៅចុះសារបានក្រុមហ៊ុនបាននិយាយដាក់ពីដំណឹងទៅតុលាការនិយាយពីគ្រប់អង្គការគាត់នឹងប្រកកម្មណាប្រកកម្មនេះណាប្រកអាចពាក់ទេចុះពាក់កម្មអូចុះពាក់គុណចុះពាក់គួយចុះពាក់អីសិនសៃទេណាតើអ្វីដែលគាត់អត់ចំណេញចិត្ត20ឆ្នាំនេះតើគាត់បានទៅបង្កើតរោងចក្រផ្សេងផ្សេងនៅគុំបរិយកម្មកោគុំមកចាស់សុខអនស្ទួលតែកណ្ដាលជាងនេះទ្រកសកម្មហ្នឹងគាត់ចូលទៅណាទ្រកសកម្មហ្នឹងអញ្ចឹងបើយើងយកឃើញថាចំនួនលើខ្សែធននេះគាត់និយាយពីទ្រកអកម្មលោកខាតចុះអាចចំណេញចិត្ត20ឆ្នាំនេះគាត់ចូលទៅណាអញ្ចឹងបានយើងឃើញថាវាខុសប្រក្រតីយ៉ាងខ្លាំងអញ្ចឹងបានជាកម្មកោយើងបានប្រើចំទាស់ហ្នឹងចំទាស់ហ្នឹងកំណត់រោងចក្រវាខ្សែខ្លួនទេទី1យើងចង់ទាញពីចក្រហើយក៏រោងចក្របង្ហាញទៅទូរលេខខាតយកពេល20ឆ្នាំតើគ្រប់ណាចំណេញទៅណាប៉ុណ្ណឹងមួយទៀតយើងយកឃើញថារោងចក្រគ្មានទីតាំងរោងចក្រគ្មានទីតាំងប្រសើរទៅក្រសួងអសង្គមបានបោះទីតាំងវិញព្រោះរោងចក្រនេះគឺជារបស់រដ្ឋបានការរោងចក្របំបានតពីបាទភាសារោងចក្របានជួយដំណឹងឲ្យក្រុមហ៊ុនមួយទៀតក្រុមហ៊ុននឹងនិយាយទៅសាច់យើងនឹងវាជាប្រាក់វាអត់ដឹងទេភាសានេះក្រុមហ៊ុន3ទី1ក្រុមហ៊ុនដែលជួលរដ្ឋនោះគឺក្រុមហ៊ុនកាំងខៀវកាំងខៀវរបស់លោកអៀវកំខេងបានទទួលរដ្ឋ70ឆ្នាំដែរចុះតែគាត់អត់បង្ខំសកម្មភាពទេគាត់បានជួលឲ្យក្រុមហ៊ុនតែយ៉ាងវិញព្រោះណាតាំងពីគាត់3ណាអឺតពើនៅថ្ងៃទី25ខែ1ក្រសួងឧស្សាហកម្មបានជួយនឹងឲ្យក្រុមហ៊ុនខាងឃីវក្រុមហ៊ុនខាងឃីវជាក្រុមហ៊ុនកតចោះក្រុមហ៊ុនកបានឲ្យរួចឲ្យបានចេញយ៉ាងយូរ60ថ្ងៃច
ាប់ពីថ្ងៃទី25ខែមូលរហូតដល់ថ្ងៃទី5ខែ3ដល់ពេលមានបញ្ហាហ្នឹងកងជួយក៏បានពិសារជាមួយនឹងដែរយ៉ាងវិញថាឥឡូវចិត្តដល់សារក្រសួងនេះធ្វើចេះចេះមកហើយឥឡូវខ្ញុំធ្វើយ៉ាងម៉េចណាខ្ញុំធ្វើយ៉ាងម៉េចខ្ញុំបើក្រសួងបដទីតាំងហើយចង់មានន័យថាជំរឿនចង់ក្រោយដែរយ៉ាងត្រូវតើរៀបវិធីសាស្ត្រណាការរៀបវិធីសាស្ត្របើសារតែគួរហើយគឺគ្មានទីតាំងចង់បានដូចដែរយ៉ាងហ្នឹងបានមានវិធីសាស្ត្រមួយដាក់សំណុំនោះខ្សែខ្លួននោះទៅសុំតារាការទៅមកណាអូមកទៅសោះមានទីតាំងមកគ្មានទីតាំងរងតែមិនឃើញអាចពត់ទៅមកយកដាក់សាច់ខ្លួនហ្នឹងហើយបានអាចរួចអញ្ចឹងក៏គាត់ជួយខ្លួនដល់រងមានជាប្រវត្តិទីមួយគឺសុំសារកម្មកាំងខៀវតែយ៉ាងហើយកាំងខៀវនោះបានព្រមទៅតារាការសុំតារាសារការពីមួយទៀតចោះឆ្នាំទី7ថាអូស្ទ្រីទី18ហ្នឹងបានសារការពីនៅទៅសារនៅត្រង់ព្រៃសន្តិភាពដល់ចាំមកអធិប្បាយណាបាទដល់សារនៅត្រង់ជួយសន្តិភាពហើយនៅក្នុងដកានោះគឺនិយាយថាគូចំនួននៃពីគីគាត់បំណងនឹងចាំបំណងដូចជាតាំងគិវអានឹងគឺសុខសារកម្មត្រូវតើបោកប្រាក់ឈ្មោះកម្មកោហើយនឹងប្រាក់អត់ថប់ដល់ផ្សេងផ្សេងទាំងអស់តាមច្បាប់ជំនួសរបស់សន្តិការនេះនៅក្នុងដកានសារការពីគឺច្បាស់ទៅជួយទៅសារពីគេរឿងវិជ្ជាជីវៈរបស់គាត់តែបើសិនជាគឺសុខសារកម្មហើយនឹងក្រុមហ៊ុនតាំងគិវដែរយ៉ាងគាត់ស្អាគ្នាជាមនីការរសាមនីអ្នកតិចទៅស្មាស្មាងទៅទៅប្រង35 35បាទរឿងនោះវាចប់បាត់ទៅហើយបាទបាទរឿងចប់ហើយតែបើសិនយកសួរសារកម្មតលាក់មកតែយ៉ាងតែយ៉ាងតលាក់មកតាំងឈៀវទៅថាចប់ទៅសញ្ញាតាំងនេះហើយខកខកហើយតាំងឈៀវថាសួរសារកម្មជួបគាត់បាត់ជួបចិត្តខ្លាំងហើយតាំងបានខាងទៅទៅនៅសារជំនាន់ទៀតរកទៅមកទៅទៀតបងមានអាយទៅនឹងកម្មកោយើងហើយយើងយើងរកខុសត្រូវយើងយកមកខាងម្នាក់គប់លើកម្មកោអញ្ចឹងណាក៏ឥឡូវសួរសារកម្មថាអឺខាងកាំងគៀវតែគាត់ថាអឺសួរសារកម្មតែអាចជួបដូចអាយមកនិយាយមុនទៅសិនក៏តែយ៉ាងថាអឺជួបពីកាំងគៀវតែអត់ទាន់ផុតពីដៃយ៉ាងមកគេសញ្ញាអញ្ចឹងកាំងគៀវត្រូវតែសងលុយយើងតែអញ្ចឹងហ្នឹងរឿងវាពាក់វាក់មិនអញ្ចឹងខាងសារពុញនឹងនោះក៏នឹងធ្វើលោកបានជឿណាឥឡូវមានមានអីសំណងពោដើម្បីដោះរឿងចេញវិញហើយមានតែគណៈអសាកាំងកាំងឃៀនក្នុងដៃយ៉ាងទៅសៀមម៉ាលីក៏ទៅសៀមគ្នាទៅសៀមលុយទៅដើម្បី3ហ្នឹងគាត់មានតំណស់គ្នាគាត់បាទបាទខ្ញុំចូលគឺមានតំណស់គ្នាកាំងឃៀនដៃយ៉ាងទៅសៀមអសាកាំងឥឡូវចាំជួយកាំងឃៀនចូលរត់ទៅឆ្នាំឥឡូវរត់ថាយកទីតាំងផ្សេងហើយហើយកាំងឃៀនរវាន់ចេញកាំងឃៀនថាគេជួចទៅណាហើយមិនរមូតឥឡូវហ្នឹងក៏ទៅលាកោតលាកោចេញលោកកាសាកាពីមួយបាទណាសោះលោកកាសាកាពីជាបចោលមួយហើយបាយ៉ាងជួចកាំងឃាវហើយបុកឲ្យយ៉ាងកិច្ចសន្យាមួយកាំងឃាវយ៉ាងមិនបានឆ្នាំទេមិនដឹងដែរឥឡូវទៅចូលចឹងថាមិនចូលដៃយ៉ាងទាពីកាំងឃាវដែរគឺជុំតែកិច្ចសន្យាជួលយកដឹងណាតែនេះគាត់មានចឹងចឹងវាទំនួលខុសត្រូវវាជិញជិញនឹងយកអ្នកសងកម្មកោនេះបាទអរគុណណាបងប្អូនថាបងប្អូនថាមានជួយចេញតែអីបាទមានបងប្អូនណាជួយចេញតែអីបាទបងចេញសាយលៀមខាងមកហើយសាយណាសាយតែមកគាត់ជួយទីតែគាត់ជួយបានមិនម៉ាយអត់មិនម៉ាយអត់មានកូនជុំ40ខែហើយបានជុំដែរជុំ80ឆ្នាំជុំបាទមកមែនទេ
តាមទីបាទអរអន្តំអរអង្គអាចគំរូចាក់តាមគាត់មួយអត់តាមតាមការហើយខ្ញុំធ្វើការខែ3ពេញមួយខែខ្ញុំអត់ទាន់បានបើកប្រាក់ខែទេហើយទទួលការងារខ្ញុំ2ខែទៀតខ្ញុំរឹកក៏អត់មានប្រាក់ខែទៀតហើយខ្ញុំធ្វើការនេះគឺចិញ្ចឹមម្ដាយចាស់ជរាអាយុ83ឆ្នាំឥឡូវខ្ញុំអត់មានការងារធ្វើហើយខ្ញុំអត់មានលុយតើម្ដាយខ្ញុំបានអីហូបចាអញ្ចឹងខ្ញុំសូមជំនុំសូមដល់សម្ដេចហ៊ុនសែនលោកជួយអនុដល់កម្មកតាយ៉ាងដែលរងគ្រោះចាពីរឿងថៅកែពាក់ព័ន្ធអ្វីខ្ញុំអត់ដឹងទេព្រោះអីខ្ញុំដឹងតែរឿងខ្ញុំធ្វើការចាខ្ញុំធ្វើការពេញមួយខែហើយជំនួសការងារខ្ញុំហើយបើដឹងដាក់រោងចក្រតៃថនខ្ញុំអត់ទទួលស្គាល់ទេព្រោះអីខ្ញុំធ្វើការខ្ញុំអត់បានដឹងថារោងចក្រតៃថនអត់បានប្រាប់កម្មករទាំងអស់ដឹងថារោងចក្រតៃថនទេចាព្រោះអីពួកខ្ញុំធ្វើការសុខសប់ស្រាប់តែដាក់រោងចក្រតៃថនខ្ញុំអត់ទទួលស្គាល់ខ្ញុំទទួលស្គាល់តែប្រាក់ការងារពលកម្មរបស់កម្មករទាំងអស់ចាខ្ញុំសុំតែប៉ុណ្្នឹងចាខ្ញុំមិនចង់អ្វីទេហើយបាននៃតែខ្ញុំនិយាយនេះខ្ញុំសូមចំណងពោចំណងពោហើយចំណងពោទៀតសូមអស់លោកជួយមើលរោងចក្រដៃយ៉ាងពីរឿងពាក់ព័ន្ធអ្វីខ្ញុំអត់បានដឹងព្រោះឯងខ្ញុំដឹងតែរោងចក្រនេះអត់បានសាយខុនទេហើយតការរបស់ខ្ញុំក៏គាត់អត់បានទៅនៅប្រទេសណាដែរគឺគាត់នៅប្រទេសខ្មែរទេខ្ញុំសូមឲ្យបោះអញ្ជើញគាត់អាចេស៊ីមចាខ្ញុំបោះគាត់ខ្ញុំធ្វើការជួយគាត់12ឆ្នាំហើយគឺខ្ញុំស្គាល់គាត់ច្បាស់ណាស់សូមអញ្ជើញឲ្យគាត់មកដោះស្រាយឲ្យពួកខ្ញុំ490ជាងអ្នកហ្នឹងឲ្យពួកខ្ញុំមានការដើម្បីរកទីចិញ្ចឹមជីវិតតទៀតមិនអាចរងចាំថាថ្ងៃថាចូលអត់បាយក៏ហើយទឹកខ្ញុំអត់តែម្ដាយខ្ញុំក៏អត់ដែររងចាំតែកូនឲ្យហូបតែឡើយកូនអត់មានការងារធ្វើចាប់បានអីហូបខ្ញុំគ្រាន់តែសុំប៉ុណ្ណឹងចូលមកលោកជួយខ្ញុំជាកម្មករម្នាក់ខ្ញុំធ្វើការចិញ្ចឹមម្ដាយចាឥឡូវខ្ញុំគ្រាន់តែសុំតែប៉ុណ្ណឹងឯលោកចាបាទអរគុណសុំតែប៉ុណ្ណឹងសូមឲ្យគាត់ជួយបាទជូនរបស់គាត់កម្មករទាំងអស់គ្នាផងមានឲ្យបានសម្រាប់ជាតិអស់ទាំងគាត់ផងគាត់បានជាច្រើនខែមកហើយតែគាត់មានបំណងស្រាយនេះបាទគាត់ដល់គាត់ចាំយូរហើយបាទសូមឲ្យតកែបាទតែមានសូមឲ្យមេត្តាចូលគាត់បំស្រាយជាមួយគាត់ផងពីព្រោះពួកគាត់ជួយលំបាកយ៉ាងខ្លាំងបាទអស់តែអ្នកវិញបាទគឺម្ដាយគាត់ចាក់ជរានៅផ្ទះទៀតពឹងគាត់គាត់តាមម្នាក់ឯងហើយដល់ពេលវាគាត់អត់មានលុយអីសម្រាប់ទិញហូបឲ្យគាត់បានទេបាទអញ្ចឹងមានតែសំណាច់បាទសុមេតាជួយពួកគាត់ផងបាទបើគាត់ជួយជាវិទ្យាវិទ្យបាទហើយសរុបកម្មអញ្ចឹងអស់តែនៅក្នុងក្នុងមុនតាយ៉ាងនេះបាទគឺសរុបបាទមានកម្មករ498នាក់
នៃក្នុងថ្ងៃនេះណាព្រោះគាត់ពិសាតវ៉ាសាទី3នេះគឺមកបានជាពលរដ្ឋបាទ900នាក់បាទគឺឲ្យថាការបាញ់ទឹកមានតែស្គូមានតែអីទៀតបោះចំណេញបោះលោកបានចំណេញហើយលោកទាំងទីបានបាយមិនឈរនេះចឹងយកមកបាយឈរមកបាយឈរណាណាណាចូលមួយគ្នាទៅលៀមមកបាយឈរបាយឈរខាងដើមស្រាំដៃខ្ញុំមួយទៀតចុះនៅខ្ញុំបាទសម្បត្តិដំភ្នាក់ងារសារព័ត៌មានជួយសង្គមសូមគោរពនិងជម្រាបសួរដល់ប្រិមត្តសាធារណជនជ្រីគោរពនៅវេលាប្រមាណជា3:35នាទីរំលងអាធ្រាត្រ